ពីដំបងគេតាំងខ្លួនជាមនុស្សល្អគេធានាស្មោះសរឲ្យខ្ញុំលងចិត្តគេតែងតែតាមការពារមកថែឲ្យខ្ញុំបាក់ស្រឹមខ្ញុំស្រឡាញ់ហើយអានិនក៏ជ្រើសរើសគេដោយគ្មានលក្ខខណ្ឌពេលបានក្បែរគេធ្វើឲ្យខ្ញុំសំណាគេធានាអះអាងនិងស្រឡាញ់ខ្ញុំគេថាចង់ឃើញខ្ញុំសើចរីករាយមិនឲ្យខ្ញុំយំតែពេលនេះខ្ញុំក្រៀមក្រំព្រោះគេផ្ដាំប្រែគេចាប់ផ្ដាំប្រែតែដែរខ្ញុំស្រលតែគេងាយក៏ជាចិត្តខ្ញុំចឹងនេះព្រោះខ្ញុំស្លាប់ក៏ខ្ញុំមិនខ្វល់នេះទៅងាយគេងទៅគេងមកនេះណាចឹងចាប់ទៅគេងពេញទៅនេះណាគេស្មេងទៅកុំមកធ្វើខ្លួនដូចពូជាមួយខ្ញុំនេះជប់គ្នាយូរហើយបងផាអ្នកនាងសយ៉ាអញមកធ្វើស្អីអោះគឺខ្ញុំមានការងារនៅទីនេះចៃដានអីឃើញសរសើរចេះក៏ចូលមករយៈតិចអន្តិចទៅណាបងផាខានជប់គ្នាយូរបងសុខសប្បាយអត់ហើយមានអ្នកអូនខ្លះអត់សុខធម្មតាចូលវិស័យសុខសប្បាយអត់អោះគឺខ្ញុំមិនសូវសុខសប្បាយទេព្រោះថានឹកសង្សារចាស់ពេកហ្នឹងអោះអ្នកនាងសោយ៉ាសុខសប្បាយអត់នេះមកធ្វើការមែនទេមើលទៅដូចជាត្រឹមត្រូវហ្នឹងណាមិនដូចជាក្មេងអាចអំណាចគ្រួសារដូចជាមុនសោះចុះឯងមកទីណាធ្វើស្អីមិនខំថាអត់ច្រឡំទេណាថាទីនេះជាស្ថាគារឬទេសនាទីនេះជាក្រុមហ៊ុនដែលយើងធ្វើការបាយគ្នាយូរឯងអាសំដីមើងងាយអ្នកដតៃនេះនៅតែមានក្នុងមាត់អ្នកនាងដដែលណាមិនថាពេលវេលាវាកន្លងផុតទៅជាច្រើនឆ្នាំហើយក៏ដោយបើគ្មានការងារស្អីទេចាញ់ទៅណាទីនេះអត់ទទួលពួក influencer បាំងមុខដូចឯងទេណែឲ្យខ្ញុំចាញ់ទៅមួយការទៅបើខ្ញុំមិនទាន់ចប់ការងារផងហ្នឹងការងារស្អីគឺការងារជាមួយយើងនោះអីយើងត្រូវការអភិស័យមកជួយប្រមូលសន្តិការឲ្យយើងព្រោះថាអភិស័យក៏ជា influencer ជួមមុខនៅក្នុងក្រុមហ៊ុនដែរហើយអភិស័យក៏អាចជួយឲ្យសន្តិការរបស់យើងនេះមានគេស្គាល់កាន់តែច្រើនអ្នកគ្រប់គ្រងសន្តិការអន់គ្មានសមត្ថភាពមកប៉ះតើអ្នកឃើញស្អីជួយ influencer គ្មានសមត្ថភាពមកប្រម៉ូទចឹងណាយណាធ្វើស្អីធ្វើទៅខ្ញុំខ្វល់ទេតើធ្វើយ៉ាងណាកុំឲ្យតែស្អុយឈ្មោះដល់ក្រុមហ៊ុនទៅបានទេអត់ចង់ធ្វើស្អីទៅតើ
តើការក្រេនធីអត់ស្គាល់យ៉ាងខ្ញុំទៅយកឲ្យបាយមើលទៅដូចសบายចិត្តដល់ហើយណោះគ្រាន់បានជប់សង្សារចាស់ព្រាមសង្ស័យសួរនាំញ៉ាំនេះញ៉ាំនោះនឹងយកលះទៅជប់សង្សារចាស់ផងក៏មិនចង់និយាយបែបហ្នឹងខ្ញុំមិនយល់ទេនេះសាច់ផ្អែមដល់ហើយណោះរឿងមួយមិនតាន់ចាប់ផងឥឡូវចង់កាត់រឿងមួយទៀតមែនគ្រាន់មើលខ្សែភ្នែកមើលគ្នាមិញហ្នឹងក៏ដឹងបាត់ហើយថាចិត្តដាច់ពីគ្នាទេម៉េចនឹងស្នេហ៍ចាប់ពីហើឡើងហ៎បច្ច័នបច្ច័នស្អីម្បានបច្ច័នទេខ្ញុំបានខ្វល់រឿងនេះទេខ្ញុំចិត្តតែខ្លួនឯងអស់ចាពេកនេះស្អីណេះណាហ្នឹងហើយថាពេលនេះបច្ច័នគួរឲ្យស្រឡាញ់នេះបច្ច័នស្អីប្រាប់ឲ្យថាម្បានបច្ច័ននេះទេនេះចង់ធ្វើស្អីជាងនេះណាខ្ញុំបានខ្វល់ទេលេងមកថាមិនបច្ច័នតែក្នុងម្ដងក្តៅដូចភ្លើងអញ្ចឹងក៏ដឹងណាថាខ្ញុំមួយពិសេសគាត់នឹងខ្ញុំជាសង្សារចាស់ហើយមើលតែខ្ញុំស្រឡាញ់ហើយមើលថាមានតែនាងតែម្នាក់គាត់ចាប់ទោះស្អីមិនបានខ្វល់ទេនាងចង់ស្រឡាញ់ពីណារឿងនេះទេខ្ញុំបានខ្វល់ពើរកពីអញ្ចឹងឲ្យច្រើនទៀតណាខ្ញុំជួយចិត្តពេលនឹងប្រច័នលេងប្រាប់ថាមិនបានខ្វល់ទេមិនបានប្រច័នទេឈ្មោះខ្ញុំអត់ក៏អត់អញ្ចឹងមកចាំខ្ញុំមានការងារបាច់ទេថយប៉ុណ្ណឹងថាមិនប្រច័នទៀតក្មេងទេហេតុអីក៏ជាខ្ញុំព្រោះនាងស្អប់នាងសូយ៉ាប្អូនស្រីខ្ញុំនោះអីតែមិនចម្លែកទេដែលនាងស្អប់ក្មេងស្រីម្នាក់នោះព្រោះតែហេតុផលហ្នឹងឯងទើបបានជាខ្ញុំសួរអ្នកនាងហ្នឹងអ្នកនាងក៏ដឹងដែរថាខ្ញុំនិងប្អូនស្រីអ្នកនាងនេះជាសត្រូវនឹងគ្នាវាគ្មានហេតុផលអីដែលខ្ញុំមកធ្វើការជាមួយនោះទេសម្រាប់ថាចង់បានអីអបកតគឺចង់ឲ្យនាងសូយ៉ាវិជាចាប់មានន័យថាខ្ញុំជួលនាងមកនេះមិនមែនគ្រាន់តែប្រមូលសន្តាគារទេព្រោះថាសន្តាគារខ្ញុំនេះក៏ចាត់ទុកថាជាកន្លែងលំដាប់ដែរហើយក៏មានគេឈ្មោះស្រាប់ហើយតែខ្ញុំចង់ឲ្យនាងធ្វើការងារឲ្យខ្ញុំមួយហើយខ្ញុំជឿជាក់ថានាងច្បាស់ជាធ្វើចុះបើខ្ញុំមិនធ្វើនាងធ្វើខ្ញុំដឹងច្បាស់ថានាងមិនអាចឲ្យសត្រូវរបស់នាងឡើងខ្ពស់យ៉ាងលលូនទេនាងមិនឃើញទេថានាងសូយ៉ាវាកំពុងតែពេញចិត្តអាផាគ្រាន់តែនាងនិយាយជាមួយអាផាវាក៏ទ្រាំសឹងតែមិនបានហេតុអីក៏នាងធ្វើបែបនេះសូយ៉ាជាបងប្អូនរបស់នាងណាព្រោះតែជាបងប្អូនអ្នកទៅខ្ញុំចង់ឲ្យនាងវេទនាចិត្តហើយនាងមិនបាច់ចង់ដឹងទេថាខ្ញុំធ្វើអញ្ចឹងដើម្បីអីនាងគ្រាន់តែចាំថាខ្ញុំគឺជាអ្នកបើកផ្លូវឲ្យនាងមកចូលមកសងសឹកចូលមកធ្វើបាបចិត្តនាងសូយ៉ាវិញបើនាងមិនល្ងងទេនាងប្រហែលជាដឹងហើយថាអផាកំពុងតែចង់យកនាងសូយ៉ាពិតប្រាកដមែនឬមួយក៏នាងចង់ឲ្យមនុស្សដែលនាងស្រឡាញ់ពេញចិត្តទៅសត្រូវរបស់នាងពិតមែនទីទៀតសង្សារយើងមកហើយអត់សង្សារអ្នកទីសង្សារញោមប្រធានណាស់ហ្នឹងអូណែពួកនាងមកទីនេះមានការងារស្អីពីណាឲ្យពួកនាងចូលមកកន្លែងនេះជាកន្លែងធ្វើការនេះមិនមែនកន្លែងពួកនាងមកឆោលេងទេថាអ្នកឲ្យខ្ញុំមកថាមិនខៃផងនេះមានរឿងអីមើលសង្សារនេះតើប្រឹកមិនតែថតជាមួយឡានយើងផោះម្ដងឯងហើយអួតប្រាប់គេថាខ្លួនឯងជាម្ចាស់ឡាន
ចាំងតែការពិតទៅខ្លួនឯងគ្មានសម័យតឡានជីបន្តិចអញអាចចេះខ្មាស់គេទីអីហ៎នេះប៉ុណ្ណឹងបានទេណាពួកនាងមកនេះឯងខ្លួនសល់របីឈ្មោះម្នាក់នេះទៅថតបរោះជាមួយឡានគេហើយអួតប្រាប់គេថាចំណានខ្លួនឯងខ្មាស់គេអត់ណានេះនាងសុយ៉ាពិសីទៅផ្ទះមិសិនណាចប់សិនងាយតណាំបាទទាំងអស់ព្រោះថានេះជាអង្គរៈខ្ញុំនេះត្រូវនៅក្បែរខ្ញុំ24ម៉ោងនេះគ្មានសិតទៅជាមួយវាទេតែតែស្អីនេះត្រូវនៅក្បែរខ្ញុំ24ម៉ោងស្ដាប់ឮហើយណាតើតើចំណែកឯងស្អីដែលជារបស់យើងគឺនៅតែជារបស់យើងឯងគ្មានសមត្ថភាពយកបានទេសួស្តីចូលមកទៅស្អីពីណាឯងចូលមកគឺបងស្រីនៃនាងឲ្យខ្ញុំចូលមកខ្ញុំយកបាច់ការមកអបអសាទរនាងដែលអ្នកនាងខ្លាយទៅជាប្រធានក្រុមហ៊ុនណាសង្ស័យតែត្រូវឲ្យបុគ្គលិកនៅក្រៅដាក់បម្រាមឲ្យធំធំថាហាមពួកគ្មានការងារពួកអត់ប្រយោជន៍មកជាបុគ្គលិកក្រុមហ៊ុនចូលមកញញែក្នុងក្រុមហ៊ុនច្រើនណែទោះជាខ្ញុំគ្មានឋានៈអីណែតែខ្ញុំខំមានទឹកចិត្តយកបាច់ការមកជួយអ្នកនាងនេះសង្ឃឹមថាអ្នកនាងនឹងទទួលយកទៅចោះណែអរគុណនេះណែអើក៏ទុកត្រង់ហ្នឹងឯណែបើអស់ស្អីហើយចាញ់ទៅណែអ្នកនាងនេះជាម្ចាស់ក្រុមហ៊ុនមួយទាំងមូលគួរណាតារៀបអេរិយាប័ត្រឲ្យល្អជាងនឹងបន្តិចទៅណាកុំឲ្យគេមើលមកថាវាមិនសមរឿងកាលពី2ឆ្នាំមុននេះដោយសារតែពួកយើងនៅក្មេងពេកអញ្ចឹងហើយទើបធ្វើអីទៅវាមិនចេះគិតប៉ុន្តែឥឡូវពួកយើងធំធំអស់ហើយហើយក៏មានការងារហិងខ្លួនធ្វើដែរសង្ឃឹមថាអ្នកនាងនឹងរៀបអេរិយាប័ត្រឲ្យតាមវ័យផងណាអេរិយាប័ត្រយើងជួយរៀបចំឲ្យឯងបាច់មកចេះខ្វល់ទេចាខ្ញុំខ្វល់ក៏បានដែរចុះហែហានណែណែពិសីមកនេះធ្វើអីគឺខ្ញុំមកអបអរអ្នកនាងសូយ៉ាហ្នឹងឯងអញ្ចឹងខ្ញុំទៅវិញឯងកដៃមិញគ្មានស្អីឆាប់ចូលមករកយើងមិនណាអ្នកនាងខ្ញុំធ្វើអ្វីខុសមែនទេអាយអត់ធ្វើអីខុសទេតែបើសិនជាអាយមិនមករកយើងអាយនឹងខុសជាមិនខានទេណាថ្ងៃក្រោយពេលដែលចូលមករកយើងມັນច្បាច់ពាក់អត់ទេណាព្រោះថាយើងចូលជិះពេលដែរខ្លួនទៅទេស្អាង
ទៅណាគឺខ្ញុំជួយចាំអាយុប្រហែលនេះខ្ញុំអាយុ17ឆ្នាំ17ឆ្នាំ17ឆ្នាំមានសិទ្ធិចូលធ្វើការអីហ៎ខ្ញុំជាបុគ្គលិកផ្ដល់អសនផ្នែកទទួលភ្ញៀវពេលរៀបចំកម្មវិធីប៉ុណ្ណោះអ្នកនាងខ្ញុំមិនមែនជាបុគ្គលិកពេញសិទ្ធិទេចឹងកាហើយណាហ៊ានចោលកន្លែងយើងដែលគ្មានការអនុញ្ញាតឆាប់ងាប់ចេញពីកៅអីប្រធានរបស់យើងហើយដកក្បាលចេញពីទីនេះភ្លាមតាខ្ញុំមកទីនេះក្នុងនាមខ្ញុំជាម្ចាស់ក្រុមហ៊ុនជាម្ចាស់សន្តាគារតណ្ដាញប៉ុណ្ណឹងអង្គុយលើកអីនេះបានអត់យើងខ្វល់ទេអ្វីដែលយើងខ្វល់អញឆាប់ងាប់ចេញពីកៅអីយើងភ្លាមតាហើយឆាប់ដកក្បាលចេញពីទីនេះមុននឹងមានបញ្ហាជាងនេះជីវិតខ្ញុំដែរមានបញ្ហាស្អីទេតែមកមានបញ្ហាដោយសារតែបងស្រីអស់ក្មេងមិនទាន់គ្រប់អាយុឡើងក្រែជាមួយតែកដាថ្ងៃឬក៏មានបញ្ហាការដែលមកឃើញបងស្រីខ្លួនឯងធ្វើរឿងថោកទាបនៅក្នុងក្រុមហ៊ុនឬក៏មានបញ្ហាថាប្រមោះឯងភ្លែតទេយើងធ្វើស្អីក៏ជារឿងរបស់យើងមិនមែនជារឿងឯងទេមែនទេវាមិនមែនជារឿងខ្ញុំទេតែវាជារឿងរបស់ក្រុមហ៊ុនទាំងមូលការដែលបងស្រីយកពេលវេលាធ្វើការទៅធ្វើរឿងថោកទាបជាមួយប្រុសក្មេងទីនេះទីនេះជាស្ថានភាពណាមិនមែនជាទស្សនៈរយរយឲ្យបងមកធ្វើរឿងថោកទាបនៅទីនេះទេខ្ញុំដឹងថាបងមានតណ្ហាក្រាស់ក្រែលតែជួយទប់តណ្ហាក្រាស់ក្រែលបន្តិចទេណាហើយក៏ខាត់ខាំងសតិបន្តិចផងខ្លាចបុគ្គលិកគេមើលងាយព្រោះថាគេមិនមែនមើលងាយតែបងទេតែមើងងាយដល់តកូលអភិវង្សទាំងមូលខ្ញុំមិនខ្វល់ទេណាបើសិនជាបងជាស្រីលក់ខ្លួនថោកទៀតដេកជាមួយប្រុសបានគ្រប់កន្លែងខ្ញុំក៏មិនខ្វល់ដែរតែខ្ញុំខ្វល់ក្នុងនាមខ្ញុំជាម្ចាស់ក្រុមហ៊ុននិសូយ៉ានេះអីខ្ញុំមកគ្រាន់តែចង់ទាមទារឯកសារចំណូលទេព្រោះថាមិនឃើញបងផ្ញើមកតែចៃដនអីក៏ឃើញរឿងថោកទៀតបងស្រីខ្លួនឯងកំពុងតែអស់ប្រុសក្មេងមិនតាន់ក៏អាយុដេកលើក្រែជាមួយតាគាត់ទៅប្តឹងប៉លីអត់ណោះពីបាត់រំលោភបំពានអនិច្ចជននេះសោះយ៉ា20នាទីទៀតឯកសារត្រូវដល់ដៃខ្ញុំណាបើមិនឃើញទេបងលពុតដំណែងខានទេនំជ័យបានដាក់ថាស្ថាគារត្រូវបានចូលធ្វើសំសាច់ចំនួន4ដងក្នុងខែនេះអ្នកនាងរចនាមេបកស្រាយអត់វាមិនមែនជារឿងអីដែលត្រូវពាក់ព័ន្ធជាមួយឯងទេណាសូយ៉ាលោកប៉ាបានបង្កស្ថាគារនេះឲ្យយើងឯងអញ្ចឹង
គ្មានអ្នកដែលយើងត្រូវរៀបការអញគ្រប់ពេលទេទោះបីអ្នកនាងមានសិទ្ធិកាន់កាប់ស្ថាគារក៏ដោយប៉ុន្តែក្នុងមរតកបានចែងថាអ្នកនាងសូយ៉ាជាអ្នកកាន់កាប់ក្រុមហ៊ុនបិទមាត់តើផាណាខ្ញុំថាអ្នកគូបានបាត់គឺបងនឹងឯងឆ្លើយជាមួយសំណួរខ្ញុំសិនមកថាលុយបាត់តើណាមិនបានបង្កើតចំនួនលុយចូលក្នុងជីក្រុមហ៊ុនបងយកលុយទាំងអស់ពីកម្មវិធីទៅឲ្យពួកប្រុសខ្មែរបងមែនហេនាងសូយ៉ាឯងជួយសារអាយ៉ាបត់ឲ្យបានល្អបន្តិចព្រោះពេលនេះអ្នកនាងសូយ៉ាកាន់កាប់នឹងឯងម្ចាស់ក្រុមហ៊ុនយើងមិនខ្វល់ថាវាជាស្អីទេតែបើសិនជាវាលុកដៃមកក្នុងរឿងនេះយើងក៏មិនឈរនៅស្ងៀមឲ្យវាធ្វើអីតាមតែចិត្តទេអ្នកណាប្រំចោះញោមឲ្យវាជន់ក្បាលក៏ជារឿងរបស់គេតែមិនជាយើងទេក៏បានអញ្ចឹងទៀងខ្លួនដកក្បាលបងចេញពីក្រុមហ៊ុននឹងទៅផាខ្ញុំមានសិទ្ធធ្វើត្រូវទេបាទមានសិទ្ធគ្រប់យ៉ាងរចនាបានហើយណាសូយ៉ាបងថាឯងធ្វើនេះវាលើសដូចគ្នាដែរណាឯងមកត្រួតពិនិត្យឯកសាររាល់ពេលអញ្ចឹងបើសិនជាបុគ្គលិកគេនឹងគិតយ៉ាងម៉េចទៅគេថាបងនេះវាអត់ចេះពីរបៀបធ្វើការហើយក៏គេអាចថាឯងអត់ចេះពីរបៀបធ្វើការដូចគ្នាមែនទេសូយ៉ាបងដឹងថាឯងយកចិត្តទុកដាក់ហើយឯងក៏ស្មុគស្មាញរឿងក្រុមហ៊ុនដែរពួកបងសុទ្ធតែធ្វើការងារនឹងយូរឯងដឹងថាឯងដែលគួរធ្វើអីដែលមិនគួរធ្វើឯងចាំទៅចុះហត្ថលេខាទៅបានទេបងអត់ចង់ឃើញឯងពិបាកវាមិនជារឿងអីដែលពិបាកឯងប៉ុន្តែវាជាទំនួលខុសត្រូវបើសិនជាការងារទាំងអស់នឹងអ្នកទាំង3អ្នកសម្លាញ់ដែរអញ្ចឹងលោកអភិបងចាំបាច់តែងតាំងនាងសូយ៉ាជាប្រធានក្រុមហ៊ុននេះចុះឯងជាស្អីចេះលោកមកស្អីដែរបងមកការចង់ចាំមែនទៅប្រាប់មុននឹងហើយតាថាផាគេជាអ្នកជួយខ្ញុំគេមានឋានៈមានសិទ្ធិគ្រប់យ៉ាងស្មើជាមួយខ្ញុំដែរប៉ុន្តែស្ដាប់យល់នៅសូយ៉ាការងារនេះឯងអត់តន់ចេះច្បាស់លោកទេណាទោះបីជាមានគេជួយតែក៏មានបបសារគ្រប់គ្រាន់ដូចជាបងបងថាឯងបើចាំលោកដៃទេបងខ្លាចឯងហត់ហើយការងារក្រុមហ៊ុនណាវាពិបាកណាស់អញ្ចឹងនៅឲ្យតែស្ងៀមហើយឈរលើតំណែងទៅបានហើយមែនទេសូយ៉ាពួកបងសុទ្ធតែអាចធ្វើការងារនឹងជំនួសដៃជើងឯងបានឯងនៅត្រូវរៀនច្រើនទៀតណាអ្នកនាងសូយ៉ាមិនអាចចេះតែមកមុខបានទេអ្នកនាងសូយ៉ាត្រូវអនុវត្តផ្ទាល់តាំងពីថ្ងៃឡើងតំណែងមកម្ល៉េះអញ្ចឹងការងារដែលអ្នកទាំង3កាន់កាប់ត្រូវតែឆ្លងកាត់អ្នកនាងសូយ៉ាពីនិតមុនសិនអូខេអញ្ចឹងសម្រាប់ច្បាស់ឯណាថារកការងារទាំងអស់ត្រូវឆ្លងកាត់ការពិនិត្យរបស់ខ្ញុំមុននឹងចុះហត្ថលេខាហើយអារឿងស្ថាគារស្អីគេនោះខ្ញុំនឹងស្ទ្រីកជាងមុនដូចគ្នាយល់បានជាអ្នកយកឯកសារទៅឲ្យសូយ៉ាពិនិត្យបាទមែនទេល្បិចខ្ពស់មិនចាញ់មីងថោកទៀតរបស់ឯងទេណាឯងព្យាយាមធ្វើគ្រប់យ៉ាងដើម្បីឲ្យសូយ៉ាលែងទុកចិត្តបងប្អូនខ្លួនឯងហើយមកជឿទុកចិត្តឯងហើយឯងក៏បងយកគ្រប់យ៉ាងពីគ្រួសាររបស់យើងអញ្ចឹងឯងឯងធ្វើស្អីកុំស្មានថាយើងមិនដឹងឲ្យសោះមនុស្សដូចឯងនេះគ្មានភាពស្មោះត្រង់ឯងបោកប្រាស់ទំនុកចិត្តនឹងការជឿទុកចិត្តរបស់បងយើងដើម្បីតែធ្វើបាបយើងតែប៉ុណ្ណឹងខ្ញុំថាអ្នកនាងមានការយល់ច្រឡំអីការងារពិនិត្យឯកសារគឺជាការងារដែលអ្នកនាងសូយ៉ាត្រូវធ្វើចាំបាច់បំផុតចំណែកខ្ញុំជាទីប្រឹក្សាហើយនឹងជំនួយការខ្ញុំមានសិទ្ធិផ្ដល់យោបល់គ្រប់យ៉ាងឲ្យតែនាំផលប្រយោជន៍ចូលក្រុមហ៊ុនឯងមិនបានធ្វើដើម្បីប្រយោជន៍ក្រុមហ៊ុនទេតែឯងធ្វើដើម្បីសងសឹកឯងចង់សងសឹកព្រោះមីងរបស់ឯងស្លាប់ក្រោមដៃម្ដាយរបស់យើងតែឯងចាំទុកណាផាបើយើងឈរនៅទីនេះ
ឯងកុំសង្ឃឹមតែឯងធ្វើបាបប្អូនស្រីរបស់យើងតាមតែចិត្តអាបានតែសោះខ្ញុំមិនដឹងថាហេតុអីបានជានាងមានកំណត់បែបហ្នឹងប៉ុន្តែខ្ញុំធ្វើទៅតាមសិទ្ធិរបស់ខ្ញុំឯងចាំមុខយើងឲ្យច្បាស់ណាផាបើយើងឈរនៅទីនេះឯងកុំសង្ឃឹមតែឯងយកបានសំបីតែមកកម្មសិទ្ធិឲ្យសោះអាក្មេងកំព្រាថោកទៀតមករីឆ្នៃកាត់អីណាមកតើដូចខឹងម៉េចអត់មានអីហើយមើលឯកសារឯណាអូយឆានណាហត់ក៏ហត់ណួយក៏ណួយឃ្លានក៏ឃ្លានដែរងាកតាណាក៏សិតតែឯកសារដែរការងារក្រុមហ៊ុនក៏វាអញ្ចឹងឯងតោះត្រូវញ៉ាំអីតិចអាមកបន្តវិញគួរតែនេះញ៉ាំមើលវិញបានថឹងខ្ញុំធ្វើចំណត់បានឯងព្រោះការងារវាជាការងារប្រធានក្រុមហ៊ុននៅថ្ងៃមិនចាប់ញ៉ាំមកអូយ stress ក៏ stress ធន់ក៏ធន់ណាស់ណាស់ខ្ញុំថាយើងទៅលេងសមុទ្រមកទៅថ្ងៃដាក់ច្បាស់មកទៅទៅណាប្រធានក្រុមហ៊ុនមិនយកដាក់ច្បាស់សម្រាប់រហូតចឹងនេះមានពេលតែ3ខែណាបើនាងធ្វើឲ្យពួកគេឃើញបើនាងមិនបានឆន្ទៈឲ្យពួកគេឃើញទេតំណែងពីប្រធានក្រុមហ៊ុនអាចនឹងរបូតក៏ថាបានដែរតែវាធន់ទើបចាប់ដើមណានៅសល់ពេលវែងឆ្ងាយទៀតហើយខ្ញុំធ្លាប់ប្រាប់ទេថាខ្ញុំនៅជួយនាងនៅចិត្តនាងរហូតណាមកជួយឬក៏មកគៀបសកាត់បន្ថែមហ៎តែចាំមិញសូយ៉ាអីយ៉ាមនុស្សស្មានសោះនេះម្ចាស់ក្រុមហ៊ុនអភិវង្សនៅទីនេះតាទៅមកនឹងធ្វើអីចុះណាគាត់ទៅដល់លោកក៏អឺអើយខ្ញុំគ្មានពេលណាទៅជួបគេគ្រប់ពេលទេប៉ុន្តែសម្រាប់សូយ៉ាវិញគឺខ្ញុំមានពេលវេលាអាចជួបបានគ្រប់ពេលវេលាគ្រប់ទីកន្លែងមកណែអង្គរៈម៉ែអង្គុយហ្នឹងឆាប់ងប់ចេញភ្លាមនៅកន្លែងនេះវាស័ក្តិសមសម្រាប់តែយើងជាមួយនឹងអូនសូយ៉ាតែប៉ុណ្ណោះសំដតខ្ញុំទៅអ្នកឆ្ងាយពីសូយ៉ាបានខ្ញុំត្រូវនៅការពីសូយ៉ាប្រហើណណាឆាប់ងប់ចេញភ្លាមឯងមើលឋានៈខ្លួនឯងនឹងទូនទីផងទីនេះបានសម្រាប់តែអ្នកដែលមានទូននទីនឹងឋានៈខ្ពស់ពោះឯងដូចជាយើងជាដើមហើយនឹងអូនសូយ៉ាយ៉ាងម៉េចបងបេលីទីនេះវាស័ក្តិសមជាមួយនឹងអ្នកថ្លៃថ្លោត្រូវឯងប៉ុន្តែខ្ញុំគិតថាពេលខ្លះសូយ៉ាអាចនឹងបន្ទាបខ្លួនមកកន្លែងថោកថោកតែយើងក៏មិនដឹងកថាបានដែរប្រហែលមិនបានមែនប្រហែលភ្លាមនាំគូតំណងរបស់យើងមកដល់ទីនេះភ្លាមហ្មងណាណៃណាបានហើយអូនឯងមកទីនេះស្អីហ៎ចុះបងមកស្អីដែរបងអត់ឃើញទេសូយ៉ាកំពុងតែសើចសក់ជាមួយនឹងអង្គរៈរបស់ខ្លួនឯងនេះឬក៏បងចង់ស៊ីរបស់រួមជាមួយនឹងអង្គរៈអ្នកនេះបងត្រូវចាំណាស្ទេវាត្រូវតែនៅលើចានថ្លៃថ្លៃមិនមែនឲ្យបងរើសពីដីយកមកញ៉ាំមិនចេះគិតអញ្ចឹងទេមែនហើយបេលីយ៉ាខ្ញុំថាលោកមិនគួរហឺស្តេកពីដីយកមកញ៉ាំទេណាជាពិសេសស្តេកដូចគូតដងលោកខ្សោះខ្សោះគ្មានជាតិសោះនាងហ្នឹងឯងជាស្តេកសាច់អន់សង្ស័យតែរកប្រុសល្អល្អលំដាប់អ្នកមានមិនបានទេបានជាស៊ីអង្គរៈខ្លួនឯងអញ្ចឹងណែបើថាចង់ឲ្យយើងណែនាំចាំយើងជួយព្រោះយើងស្គាល់អ្នកមុខការច្រើនណាព្រោះពួកគេក៏ចង់ពីនាងដែរតាឲ្យយើងណែនាំឲ្យអត់
បាច់ទេណាព្រោះថាកម្រិតដូចយើងនេះគ្រាន់តែក្តង់ក៏ប្រោះប្រោះមកឈរតាមងជួយយើងហើយបាត់ហើយដោយសងសាឯងអញ្ចឹងណាចាំតែយើងខលហើយទេគេត្រៀមខ្លួនមករយើងដូចស្រេចបាត់ទេហើយគេក៏អាចបោះបង់ស្ទេខ្លាំងខ្លាយដូចឯងមករយើងបានដែរបានឯងណាចាំឃើញថាឯងគួរអនុត់ខ្លាំងណាខំយកស្ទេកដាក់ចានបើគេឲ្យគេស៊ីដល់កន្លែងហើយតែគេនៅតែមិនស៊ីអញ្ចឹងយើងយកដល់ឯងយើងក៏មិនទៅតែតាមប្រុសស្អីជាមួយឯងណាទៅឲ្យឯងយកម្នាក់ឯងចឹងណាបងបលីគ្មានថ្ងៃចៅយើងទៅយកមនុស្សដូចឯងឯងជន់ប៉ណាជន់ប៉ឲ្យគេមកឃើញការលះបង់របស់ឯងកន្លងមកផងចំណែកលោកបេលីបើសិនជាចង់មករវល់ជាមួយខ្ញុំណាតើបងអាចពីជាមួយគូតដឹងលោកឲ្យដាច់ស្លាប់សិនតើណាហើយចាំមករកខ្ញុំពិតមែនទេសូយ៉ាមកមលីហើយថៃឯងស្រេចស្រេចមែនអូយអូយគុញណាអូយលើថាឯងមកភ្លាមខ្ញុំក៏ណាត់ឯងមកជួបភ្លាមឯងសុខសบายអត់ខ្ញុំសុខតាចាឯងអូការងាររលូនអត់មានអីរលូនតែគ្រប់គ្នាស្គាល់ខ្ញុំច្រើនណាស់ស្គាល់ខ្ញុំជាពិសេសជា influencer ដល់ល្បីម្នាក់មែនជាក្មេងកំព្រាដូចមុនទៀតទេក៏ទៅលឿនណាស់ត្រឹមតែ5ឆ្នាំសោះគ្រប់គ្នាប្រើជីវិតរៀងខ្លួនខ្ញុំលើឯងនិយាយបែបនេះណាខ្ញុំសប្បាយចិត្តខ្លាំងណាស់តែខ្ញុំកាន់តែសប្បាយចិត្តថែមទៀតបើសិនជាឯងឈប់ពាក់ព័ន្ធជាមួយបងផាឯងនៅតែខ្វល់ខ្វាយពីបងផាតដែរណាគឺខ្ញុំខ្វល់ពីគ្រប់គ្នាទៅវិញបាត់ទេឯងបានខ្វល់ពីគ្រប់គ្នាបែរខ្វល់មែនទេឯងមិនឲ្យខ្ញុំឈប់ទេតែណ៎ហើយចាស់ចូលសាច់រឿងយើងវិញខ្ញុំហៅឯងមកជួបនេះព្រោះតែខ្ញុំចង់ដឹងរឿងបងផានិងនាងសូយ៉ាពួកគេទាំងពីរដើរដល់ណាហើយពិសីឈប់ហើយណាឈប់ខ្វាយខ្វល់ពីបងផាទៀតហើយឯងពិតជាចង់ឲ្យខ្ញុំឈប់ខ្វាយខ្វល់ពីបងផាមែនទេគឺខ្ញុំសុំតែចង់ណាគឺខ្ញុំសុំឲ្យឯងឈប់ខ្វល់ពីបងផាឈប់ខ្វល់ពីសូយ៉ាទៀតណារឿងកន្លងមកពួកយើងនៅក្មេងខ្ចីពេកអញ្ចឹងឥឡូវនេះឯងក៏មានការងារល្អសូយ៉ាក៏ជាម្ចាស់ក្រុមហ៊ុនឯងក៏ឲ្យបងផានិងសូយ៉ានៅជាមួយគ្នាទៅណាឈប់លវជាមួយពួកគេទៀតណាដែលឯងឲ្យខ្ញុំឈប់នេះគឺដោយសារតែឯងនេះឃើញនាងសូយ៉ាវាមានខ្ពស់ពោះជាងខ្ញុំឯងចង់ឲ្យនាងលើកឯងនេះវាខ្ពស់ពោះដូចជានាងដែរមែនទេពិសីខ្ញុំរាប់អានមនុស្សមិនគិតលើរឿងបែបនេះនេះមកពីខ្ញុំទុកឯងចំិតទុកខ្ញុំទឿនឯងឯងគ្មានអីអាចស៊ូជាមួយសូយ៉ាបានទេហើយក៏មិនអាចឈ្នះនាងដែរអញ្ចឹងក៏រស់នៅរៀងៗខ្លួនទៅក៏វាល្អជាងដែរកុំសង្ឃឹមតែខ្ញុំព្រមនៅរៀងៗខ្លួនឯងសោះណាខ្ញុំនឹងបង្ហាញឲ្យនាងនោះឃើញថាមិនថាវាកាត់ក្នុងតកោខ្ពងពូប៉ុណ្ណាទេវាក៏គង់តែចាញ់ក្រំកណ្ដាប់ដៃក្មេងកំព្រាដូចជាខ្ញុំបាយមិននៅខាងខ្ញុំទេណាឯងក៏មិនបាច់ហៅខ្ញុំថាមើលទៀតដែរមនុស្សជំនិតនឹងគ្នាណាគេត្រូវតែនៅខាងគ្នាពិសីនេះចង់ឲ្យខ្ញុំជួយឯងទាំងតែឯងកំពុងតែធ្វើខុសនោះមែនខ្ញុំបានខុសហើយណាតែអ្នកដែលខុសនោះគឺនាងសូយ៉ាទៅវិញទេពីប្រមាថ
ពាក្យដែលវាមើងងាយខ្ញុំនេះវានៅពេញតិចរបស់ខ្ញុំខ្ញុំនឹងធ្វើឲ្យវាក្អួតឈាមដោយសារតែខ្ញុំពីប្រមាទពីដែលវាមើងងាយខ្ញុំនេះវានៅពេញតិចរបស់ខ្ញុំខ្ញុំនឹងធ្វើឲ្យវាក្អួតឈាមដោយសារតែខ្ញុំរីណាមានទៅតងណាអត់រីណាលោកខ្ញុំសួរមានទៅតងណាអត់ពីដងឯងដែលគេជាវីរៈបរិសុទ្ធជួយខ្ញុំលោកកលីមានទៅតងណាបើមិនត្រូវចឹងល្អហើយមិនអត់ចេះប្រយ័ត្នសោះអញ្ចឹងសំណាងហើយដែលខ្ញុំតាមមើលព្រោះប្រហែលប្រហែលហើយរីណាឡើងមកពេញប្រៃដែរគឺខ្ញុំឡើងមកតាមសូយ៉ាហ្នឹងឯងអញ្ចឹងគាត់មែនហ៎ឡើងមកតាមសូយ៉ាអញ្ចឹងហ៎ហើយសូយ៉ាសុខសប្បាយអត់ដោយសារតែម្យ៉ានេះខ្ញុំរវល់ការងារច្រើនពេកអញ្ចឹងទៅគាត់បានមករកសូយ៉ាហើយក៏អត់ដឹងរឿងរបស់សូយ៉ាដែរតែពេលនេះខ្ញុំបានដាក់ច្បាប់រយៈពេលវែងដែរអញ្ចឹងហើយទៅខ្ញុំអាចមករកសូយ៉ាបានហើយរីណាមិនបាច់ហៅខ្ញុំទៅលោកកូលីទេហៅខ្ញុំទៅវាហៅវាដូចមុនទៅបានឯងអូខានជុកគ្នាយូរអញ្ចឹងរីណាសុខសប្បាយអត់សុខសុខតានេះចោះសូយ៉ាសូយ៉ាគេយ៉ាងម៉េចតាខ្ញុំគួរតែជុកសូយ៉ាបានច្រើនចាំមើលតើគេជុកសូយ៉ានាងប្រកាសជារករឿងខ្ញុំមិនឆ្នាំទេអូរីណាខ្ញុំពឹងមួយបាទអូរីណាជួយមើលការហូតត្រូវសូយ៉ាបានល្អផងបានតាជាពិសេសរឿងម្ហូបអាហារហូបចុកហ្នឹងឯងចង់ឲ្យរីណាធ្វើម្ហូបឲ្យសូយ៉ាញ៉ាំបានឆ្ងាញ់ឆ្ងាញ់បានទេចា៎អញ្ចឹងយើងទៅអង្គុយញ៉ាំអីសិនបាននេះរីណាអត់ទៅវល់ណាអីអត់ទេបើសិនជាអត់ចឹងល្អហើយខ្ញុំចង់សួរពីរឿងសូយ៉ាបានច្រើនជាងនេះមិនបាច់ដែរតោះទៅណាណាបាត់តាំងពេលល្ងាចដល់ស្មោះនឹងអញតោះមកវិញទៀតទាំងធ្វើអង្គរមាក់ស្អីទេចុះគេប្រាប់តាការពីអីហើយការពីស្អីនេះគ្មានគ្រប់សម្ដីអីបន្តិចសោះជាមួយតាមកវិញណាដឹងគ្នាខាននេះលៀងនេះតែក្រោយបាត់កណ្ណាតែមនុស្សឈួតនេះអេឬតោះហមីសងសាចានឹងដឹងជំនុំមកវិញណាThank you.
សូយ៉ាសូយ៉ាដឹងខ្លួនសូយ៉ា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 ភ្ញាក់ឡើងសូយ៉ាសូយ៉ាមកយាយបានធូរណាសូយ៉ាក្មួយមិនកាត់អីទេនេះយ៉ាងម៉េចទៅហើយហ្នឹងណែណែអ្នកណាដែលចង់សម្រាប់សូយ៉ាហេឬក៏អ្នកនេះកុំមកចោលយើងណាយើងមិនដឹងអីទេកុំចេះតែចោលយើងព្រិបដែរអ្នកទាំងអស់គ្នារួមដៃសម្រាប់សូយ៉ាមែនទេណែកុំមកនិយាយព្រិបដែរពួកយើងមិនដឹងរឿងអីណាអផានិយាយអីយកខួរមកកាត់ផងណាពួកយើងមិនដែរចង់ឃើញសូយ៉ាមានរឿងទេបាទអញ្ចឹងមែនមិនក៏ក្នុងផ្ទះនេះគ្មានអ្នកមករើមអ្នកសោះទាំងអ្នកទាំងអស់គ្នាសុបាយអស់នៅកន្លែងអាងទឹកហ្នឹងហេតុអីក៏មិនឃើញសូយ៉ាធ្លាក់ទឹកណែអ្នកទាំងអស់គ្នាមានបណ្ណាគេឃើញសូយ៉ាធ្លាក់ទឹកទេហើយបើពួកយើងដឹងរឿងណាក៏យើងមិនទុកឲ្យសូយ៉ាមានគ្រោះថ្នាក់អញ្ចឹងដែរតែអ្នកដែលគួរឲ្យសង្ស័យណាគឺឯងទៅវិញទេណាអផាហ្នឹងហើយខ្ញុំក៏ថាអញ្ចឹងដែរឯងមែននេះឯងបង្កើតរឿងឡើងដើម្បីឲ្យបងប្អូនយើងយល់ច្រឡំគ្នាបានហើយសូយ៉ាមានបិសម្លាប៉ាសូយ៉ាបងជូនទៅណាបងសំដៅបងសំដៅឯងជឿជាក់លើពួកយើងណាពួកយើងមិនដែលមានមំណល់ក្រក់លើឯងទេហើយមីងស្រឡាញ់ឯងណាហើយបងប្អូនទាំងអស់គ្នានេះក៏ស្រឡាញ់ឯងដែរតែអ្នកដែលឯងគួរប្រយ័ត្ននោះគឺជាអ្នកដតីដែលកំពុងតែបោកប្រាស់ឯងនេះជាពិសេសគឺវាខ្ញុំតែការសម្លាញ់សូយ៉ាសូយ៉ាមកយាយកុំខ្លាចទេខ្ញុំអត់ឲ្យនាងមានអីកើតឡើងទៀតទេណាដល់ថ្នាក់ៀបការមែនអីខ្ញុំឲ្យយោបល់ទេណាពេលនេះម្នាក់ម្នាក់គិតថាតែនាងគ្មានខ្សែគ្មានខ្នងនិងគ្មានតណាជួយជុំចែងពីក្រោយទើបពួកគេនេះកាន់តែហ៊ានទៅហ៊ានទៅអាយធ្វើបែបហ្នឹងយ៉ាងម៉េចបានមិនបានអាយទៅប្រកាសប្រាប់គេគ្រប់គ្នាថាគេនេះមានសឹកស្មារតីនឹងឯងការងារទាំងអស់នោះគួរតែជារបស់បងឬក៏បងបត់អាផាវាគ្មានសិទ្ធិទាំងអស់ហ្នឹងវាមិនមែនជាសមាជិកគ្រួសារយើងទេណាយ៉ាងជាមួយផាគឺជាសង្សារគ្នាកែជាមនុស្សដែលនៅចិត្តយើងគ្រប់ពេលវេលា24ម៉ោងហើយអ្នកផ្សេងក៏ហាមចូលមកចិត្តដែរណាមិនថាសង្សារចាស់មិនថាជាស្រី